មិញមានតថាស្អីអាបថាក្មួយឯងលក់ដោដាក់ចឹងមិញជួយអតែគាត់ថាមិញវាឆ្ងល់ចឹងណាព្រួយកាំងងារមកកកកអត់គាត់ធ្វើអីចុះហើយមកបាំងស្អីអត់សាក់ផាត់មុខអីចឹងអត់ចេះខ្មាស់គេអីណែបើមិញជាម្ដាយវិញអូយដឹងខ្មាស់គេអាម៉េចទេណោះបើថាមិនខ្លួនឯងមិនខ្មាស់គេក៏អាសូវទ្រងម្ដាយបើមិញជាម្ដាយខ្លួនឯងមិនដឹងមិញខ្មាស់គេអាម៉េចទេអានេះកូនលក្ខណៈថាអើយកើតមកប្រុសហើយប៉ុន្តែអារបៀបថាគេហៅថាជេកតែមិនជេកធម្មតាអានេះអើយជេកចោលអីបានស្អីទេខ្ញុំដើរកាត់មុខនឹងហ្នឹងណាហើយឃើញអ្នកឯងហ្នឹងក៏ចូលមកសួរសុខទុក្ខទៅហួយចុះបែអាហួយកូនចុះបែឯងហ្នឹងអាណៃហ្នឹងរៀនទី12ដែរត្រូវអត់ចាអូហើយគេប្រកាសលទ្ធផលហួយធ្លាក់អីក៏ជាប់ហ្នឹងមានម៉េចធ្លាក់ហើយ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 មិនដាច់ខំយកលុយទៅឲ្យរៀនតាំងទី1ដល់ទី12ឲ្យប្រឡងធ្លាក់ហើយធ្លាក់ចឹងគិតអាម៉េចទៅអាណាគាត់មិនខូចអស់ហើយហើយព្រងអាម៉េចបន្តទៀតនោះមានម៉េចបើវាចង់រៀនតទៀតក៏រៀនទៅបើវាមិនចង់ទេក៏ឲ្យវារៀនជំនាញអីផ្សេងទៀតទៅហ្នឹងណាចប៉ែអាខ្ញុំនិយាយត្រង់កូនចប៉ែឯងហ្នឹងបើថារៀនរៀនបានតែមួយមុខទេសំអាងការហ៊ុញខ្ញុំឆ្កល់ឡើងនេះហើយមិនអើយឲ្យកូនប្រុសសុកសុកឲ្យទៅបណ្ដោយកូនទៅចឹងអត់ទៅជ័យជ័យចឹងនេះហាកូនប្រុសទៅមកក្របផងងាប់ឲ្យហើយមើលពាក់ស្បែកជើងកែងឡើងមកឆ្អាមហើយអាខ្មាស់គេទេអីខ្មាស់ហាវាចេះតែខ្មាស់ហើយតែវាមិនដឹងធ្វើម៉េចបើគ្នាអញ្ចឹងតាំងពីកណើតមកអីហ្នឹងអើយអ្នកចន្ទាយាយទៅខ្ញុំអាណិតអ្នកឯងដែរនេះកូនប្រុសតែមកក្រាបហើយរួចឲ្យដល់ពេលវាចែកចឹងហើយបានអាណាស្នងតកូលកូនខ្ញុំល្បាក់ល្បាក់អូនតែប៉ុន្តែអនុអត់ទេអនុអត់មានចរិតស្រីញីញីចឹងទេអនុប្រុសសុតហ្មងអនុប្រុសពេញលក្ខណៈកូនខ្ញុំណាប្រុសដើមទ្រង់5ហាត់អត់មានមកចរិតចែកចែកចេះទេហើយហើយឆ្នាំក្រោយក៏វាប្រឡងបាក់ដប់ដែរប៉ុន្តែខ្ញុំជឿចាក់លើវា1000ភាគមលានអានោះរៀនប៉កែណាស់បើថានិយាយវារៀនវិញរៀនអត់ដេកហ្មងអត់ដេកហ្មងមួយថ្ងៃ24ម៉ោងវារៀន23ម៉ោងវាដេកតែ1ម៉ោងឯងជឿចាក់លើវាមិនថាវាប្រឡងជាប់ហ្មងចាំមើលឲ្យតាកូនណាវាដើរទៅកន្លងធាត់ទៅខ្ញុំជួយអស់អ្នកសួយអើយវាច្បាស់ជាអញ្ចឹងហ៎និយាយទៅមិនដូចកូនឯឯងណាបងម៉ាល់អូយបងម៉ាល់ងាប់ໄປអូយរួយអាឡៃលក់ដោលក់សៃណែខ្ញុំភាពខ្ញុំមានរឿងមួយចង់និយាយហ៎អូយម៉ាម៉ែណារួយបងឯងនៅក្នុងចឹងរួយខ្ញុំប្រាប់អាម៉េចអូយលោកអើយណែខ្ញុំផ្ទះអន្តែងណាគ្រាន់តែដឹងរឿងភ្លាមខ្ញុំយកមកប្រាប់បងឯងភ្លាមហើយបងឯងហ្នឹងនៅតែផ្ទះឲ្យគ្មានចេះដឹងរឿងគេសោះអារួងគេដល់3ឡើងតើភូមិនេះអើយមិនដឹងវិញមួយថ្ងៃមួយថ្ងៃវាជាប់ទៅលក់ដោអាណាចេះដឹងរឿងគេដូចនឹងឯងប៉កែដើរទៅពេញភូមិហើយរឿងអីគេនិយាយមកហាច់ចង់ដឹងដែរណែខ្ញុំប្រាប់
បងចន្ទថាកូនគាត់អានណៃហ៎អាចោលមកសៀតហ្នឹងខ្ញុំមើលមនុស្សអត់ចេះខុសទេបងងាយនិយាយពីថាប្រឡងបាក់ដប់ហ្នឹងពីដើមភូមិដល់ជុងភូមិកូនផ្ទះណាក៏គេប្រឡងជាប់ដែរខ្ញុំប្រាប់ហ៎ធ្លាក់តាកូនហ្នឹងមួយទេអើអញនិយាយសង្ស័យដែរវ៉េមួយរយៈនេះវាអត់មានឃើញមកជួយទិញស្អីអញសោះនេះអីបងអាវាមិនហ៊ានមកទិញទេវាពួតមិនដៅក្នុងស្នោចឹងដៃសារវាខ្មាស់អ្នកសុកអ្នកឃូមណាហើយខ្ញុំប្រាប់ហ៎បងឯងដឹងអ្ហ្មេចអាលក់មុខម៉ែប្រឡងធ្លាក់ហ្នឹងមកជុំហីងុំបងហើយវាអត់ព្រមទៅរៀនតោទេវាទៅរៀនអាណាផាត់មុខអីណាធ្វើសក់អីណាឆ្កួយងាប់ឲ្យខ្ញុំហួសចិត្តយកពីថាហួសចិត្តមែនតែនហ្មងណាអើយបធុយអាណៃហ្នឹងហើយវាជាប្រុសសោះហើយវាទៅរៀនផាត់មុខយ៉ាងម៉េចទៅណណឃើញដែរតាមអត់តាន់ខ្ញុំប្រាប់ឲ្យថាកុំឲ្យដេកុំឲ្យដេឥឡូវឃើញតាមគេអត់តាន់ណែណែខ្ញុំប្រាប់ថាផ្នែកខ្ញុំមកគូគ្រាន់តែមើលប៉ុបដឹងថាអាកូនហ្នឹងមិនមែនប្រុសទេខ្ញុំស្គាល់ដល់កញ្ចៅបងឯងដឹងអ្ហ្មេចខ្ញុំទៅផ្ទះម៉ែវាព្រឹកមិញហ្នឹងងាប់ហើយខ្ញុំឃើញឈរលៀងចានអាតាគៀកគេចេះតាគៀកគេឡើងសាយរួចគេតាក់បញ្ជូនកែកចោតមកទឹកងាប់ហើយខ្ញុំគ្រាន់តែឃើញខ្ញុំហួសចិត្តអើយលោកអើយបើកូនខ្ញុំឲ្យខ្ញុំមួក៏ងាប់ហ្មងឲ្យតែគាត់បើទៅណែអត់សង្ស័យថានាងអីអីឈ្មោះអីចន្ទាអើនាងចន្ទាហ្នឹងគ្មានកូនឯណាមកតពូទេបើអាកូនប្រុសខ្លាចជាអញ្ចឹងអីណាអារឿងហ្នឹងវាត្រូវតែអញ្ចឹងហើយគ្មានអាណាមកស្នងតកោស្នងអីទេហើយបងឯងដឹងអាម៉េចទេអាកូនហ្នឹងអាម៉ៃហ្នឹងតាណាកូនខ្ញុំដែរតាអើសបាយគ្នាហ្នឹងប៉ុន្តែកូនខ្ញុំអត់ដូចទេងាប់ហើយកូនខ្ញុំខុសឆ្ងាយណាកូនខ្ញុំណាមនុស្សប្រុសពេញលក្ខណៈគ្មានឲ្យហែងនឹងមកស្អីធុកធុយម៉ៃញ៉ាំវាយឲ្យតក់បាត់ឈួតមួកកហែងហ្មងអើអញចាំតែមើលទៅឲ្យតែដូចមាត់ទៅណែបងឯងហួយខ្ញុំឆ្ងល់ខ្ញុំសួរដូចឆោតហួយអាប្រុសស្រឡាញ់ប្រុសនោះដល់ពេលគេអូគេអាម៉េចអីអាម៉េចទៅខ្ញុំឆ្ងល់ដល់ទៅវាខុសធម្មជាតិអញ្ចឹងណាវ៉ាហើយរឿងរបស់គេទៅអីឆ្ងល់គ្រប់រឿងហ្មងនេះឯងនេះអីពេលខ្លះចង់ដឹងដែរឆ្ងល់ដែរអញ្ចឹងដឹងគឺធ្វើមិនអីអាម៉េចអញ្ចឹងមកមកឆ្នាំងមកឆ្នាំងនេះលើហើយស្មើនឹងខ្ញុំចូលផ្ទះអត់គិតដាំបាយស៊ីអីទេដើរផ្ទះគេដើរប្រាច់ផ្ទះគេនិយាយអើយអើយម៉េចហ៎ឆ្នាំងមានកោមានអត់ចាំដាំទេហ៎ចាំបង់តែឯងហ្មងឯងហើយអញមកវិធ្វើការហត់អីអញដាំបាយឲ្យស៊ីទៀតហើយឯងប្រពន្ធអើយបាយអញអត់បានអើយណែហ៎អញឆ្ងល់ដែរនេះអត់ចាំដាំបាយស៊ីខ្លួនឯងទេព្រោះថ្ងៃហ្នឹងដើរផឹកប្រម៉ាក់ដកម៉េងអត់ឆាយទេហ៎មករកបាយទៀតមែនផ្ទះខ្លួនឯងអត់ខាច់នៅទេគេទៅដើរផ្ទះគេហ្នឹងទៅអើមកផ្ទះខ្លួនឯងគ្នាស្អីធ្វើហ៎ហេអញមានកង់យធ្វើអញមិនដើរហេហូតផ្ទះគេទៅម៉ាញ់អត់បានហើយនោះអើយហ៎កាងនេះអត់មានអីធ្វើមែនឆ្នាំងកោពេញក្រួយទៀតមិនធ្វើទៅចាំអញធ្វើទៀតអញមកធ្វើការអត់ទេម៉ាញ់អើយអើយអញហៅលុយតិចតួចហ្នឹងម៉េចម៉ាម៉ាប៉ាប៉ាកូនមកពីសាលារៀនវិញហើយហើយកូនឯងចេញទៅរៀនស្មានហ្នឹងហើយបើមិនយ៉ាងងឹតអីហ្នឹងកូននេះរៀនគួរម៉ាឆ្នាំនេះឆ្នាំប្រឡងផងអញ្ចឹងកូនត្រូវខំប្រឹងរៀនហើយអាខំរៀនណាល្អហើយប៉ុន្តែម៉ែប្រាប់ឲ្យហើយកូនខំរៀនឲ្យដឹងខំរៀនណាណែអញប្រាប់ហ่ะប្រយ័ត្នដូចអីកូនច្បាក់ចាំថាអាខ្នៃអាខ្នួយហ្នឹងអញប្រាប់ហ่ะណែម៉ែអញវាយឲ្យតបបាត់ឈួតហ่ะប្រាប់ហ่ะអញលាំងនឹងឪទៅកូនហ่ะបនបើហ่ะដាក់មកកំងឆ្នាំងលើយបើដាក់កូនតែមើលខ្លួនឯងចរិតឲ្យកដាច់អញសង្វឹងតែអញចេះរលួយឲ្យប្រពន្ធឲ្យកូនអញមិនដូចឯងទេវើយតាមតែគេអញអត់ចេះរលួយតែអញចេះចាយអើយអញអើយអើយប្រចាំពេញមើលទៅរៃខ្វាយចា
ប្រៀបបីដងអើយបបាយហើយលុយច្រើនដល់ថ្នាក់ហ្នឹងខ្ញុំមានលុយមកពីណាអត់មានទេបើខ្ញុំមិនតល់ណាខ្ញុំមិនមករនេះឯងទេនេះអើយអាលុយដែលវាមានហ្នឹងក៏វាមិនគ្រប់ទៀតហ្នឹងណាអត់ទេបើខ្ញុំមានខ្ញុំឲ្យឯងខ្ញុំមិនតែចិត្តអាក្រក់ទេណែចាប៉ៃអាអ្នកភូមិភូមិរវងជាមួយខ្ញុំណាទៅកំណាញ់ដល់ថ្នាក់ហ្នឹងបើខ្ញុំមានខ្ញុំឲ្យហើយតែខ្ញុំវាអត់មែនយល់អត់ហើយខ្ញុំសួរដូចឆោតមើលពួកចាប៉ៃឯងត្រូវការលុយច្រើនម៉េចត្រូវការយកទៅអីម៉ែខ្ញុំមកគាត់ឈឺឯពេទ្យណោះហើយប្អូនខ្ញុំឥឡូវហ្នឹងវានៅមើលអញ្ចឹងបានជាខ្ញុំត្រូវការលុយហ្នឹងយកផ្ញើឲ្យវាថាលុយវាមានក្នុងដៃហ្នឹងក៏វាមិនគ្រប់ទៅទៀតអញ្ចឹងបានជាមកពឹងពាក់នេះឯងហ្នឹងណាឥឡូវចេះទៅបើមិនបាន4លានទេបាន2លានអីក៏បានណាណាទៅហក4លាន2លានស្អីរងថ្ងៃហ្នឹងតែ50000ក្នុងខ្លួនគ្មានផងនេះអ្នកឯងដឹងស្រាប់ហើយថាខ្ញុំមនុស្សចិត្តល្អហ្មងអ្នកភូមិអ្នកស្រុកហ្នឹងគេហៅខ្ញុំទេវតាដើរដៃនេះតែខ្ញុំវាអត់មែនយល់អត់ខ្ញុំតល់មែនតើណាអ្នកអើយឥឡូវជួយគិតខ្ញុំបន្តិចមកតែខ្ញុំត្រូវធ្វើម៉េចទៀតណាឥឡូវអញ្ចេះទៅសាក់ទៅគ្រោកខ្ចីគេអ្នកចុងភូមិក៏លោកគេឲ្យអញ្ចឹងអត់បើមិនចឹងទេអញ្ចេះទៅចងការគេហ្មងទៅបើយើងតល់ឲ្យសុខចិត្តឲ្យការគេទៅបងម៉ៃឬបងម៉ៃគាត់រស់ស៊ីខាងនឹងស្រាប់ខ្ញុំជឿថាគាត់ដឹកតែមានលុយឲ្យហីអូមែនហ្នឹងអ្នកព្រោះបើថាចាប់ឲ្យឯងពឹងខ្ញុំមកគឺមិនបាច់ពឹងទេវាមិនអាចមានណាដោយសាររងថ្ងៃហ្នឹងប្តីរមកលិចកែកាប់ចុចចាប់ចុចអស់លីងគ្មានសល់លុយសម្រាប់ឲ្យគេខ្ចីទេខ្ញុំក៏គិតចឹងដែរហ្នឹងឥឡូវចេះទៅខ្ញុំមកលៀតទៅផ្ទះអ្នកម៉ៅណាអរគុណច្រើនហើយចាចាអូចាំតែឲ្យខ្ចីតើមានលុយតែមិនឲ្យខ្ចីទេតែឲ្យគេខ្ចីទៅអីងំខំធំពិបាកទៀតមកវិញហ្នឹងអូយរែងទឹកអស់ហើយល្បើយោបងម៉ៅអើយអើយបងម៉ៅអូយម៉ៃចេះនេះមិនមកចូលអាមិនចេះអញបងម៉ៅអើយអូយយ៉ាចាំវាមានរឿងអីវៃអូយងាប់ប៉ះចូលខ្ញុំធំវេទនាម៉េចណាផ្លូវនោះមានមួយកំណាមកអូយម៉ាក់ស៊ីវអូលូនចាំមកស្ទៀវចង់យ៉ៃចេះនាងចន្ទថាមានចូលមកខ្ចីលុយបងឯងអត់អត់ទេអត់មានមកខ្ចីផងហើយមិនទៀតល្អហើយដែលវាមិនទាន់មកខ្ចីឯណាខ្ញុំមកប្រាប់តាន់ណាខ្ញុំមកកាបងឯងដឹងអាម៉េចទេបើមកខ្ចីលុយបងឯងបាយកុំអោយឲ្យសោះខ្ញុំប្រាប់អត់មានមកខ្ចីបងទេហើយមិនទៀតបងអើយនាងចន្ទថានឹងពីដៅភូមិដល់ចុងភូមិងាប់ហើយដៅខ្ចីលុយគឺចកពាក់គេហុំកោះដៅសាលេងលបែងលេងលបែងមកជុំវិញងុំផឹកស៊ីអួបនួទៀតបងឯងកុំឲ្យខ្ចីលុយឲ្យសោះតើឲ្យខ្ចីចាប់ឯនេះអូយចាប់ឲ្យលោកឯងលោកនេះបងមិនដឹងហើយមនុស្សស្អីអញ្ចឹងណោះបងមិនឃើញតែចរិតនាងចន្ទថានឹងវិញថប់ថប់ថប់មកដាក់មិនសោះអូយស៊ីផឹកអួបនួទៀតអូយបងឯងចរិតអត់ណាហើយបងឯងដឹងអាម៉េចគេមកខ្ចីលុយយើងសត្វតកហក់ខ្ញុំអីណាម៉ែបងឈឺតាមពិតទៅគ្មានទេបងយកលុយទៅលេងលបែងឲ្យបងឯងដឹងអាម៉េចគេអាដីស្រែចការហ្នឹងខ្ញុំលើលះហៀងលះហៀងតិចមកថាប្រងយកលក់ទៀតហើយខ្ញុំឧទាហរណ៍ថាបើបងឯងឲ្យខ្ចីនេះសួរថាមានលុយសងវិញដែរអើវិញមកមានលុយសងចេញទៅវាយកហ្មងហើយចន្ទថាចាបងអើយអីហ្នឹងអូយបងកំពុងតែមកបេះអាស្លឹកងាប់ងាប់នេះចោលខ្លះខានមកមើលប្រហែលថ្ងៃហីណាចន្ទថាទុកសិនណាបងសួរមួយតិចមើលហើយថ្ងៃមុនលឺសូថាចន្ទថាឯងនេះទៅខ្ចីលុយនាងសួយលេងលបែងយ៉ាងម៉េចណាអូយអត់ទេបងខ្ញុំណាយកលុយទៅលេងលបែងហ៎ខ្ញុំជាមនុស្សមិនម៉េចទេបងក៏ដឹងដែរតែវាប្រាប់បងថាចន្ទថាឯងនេះ
ខ្ចីលុយវាយកតែលេងលបែងហើយហ៊ានក៏ហក់ថាម៉ែវានឹងឈឺណែទៅហ្នឹងមានយំមានស្រីអីទៀតណោះអត់ទេបងថ្ងៃមុនហ្នឹងខ្ញុំទៅមែនព្រោះវាតល់ពេកប៉ុន្តែគាត់មានឲ្យខ្ញុំខ្ចីណាខ្ញុំក៏ត្រឡប់មកផ្ទះខ្ញុំវិញមកអញ្ចឹងម្សិលមិញហ្នឹងចន្ទថាមានបានតែខ្ចីវាអត់វាបានប្រាប់បងថានឹងចន្ទថាឯងនឹងខ្ចីលុយវាយកតែលេងលបែងម៉ែឈឺអីណាណានោះទៀតណោះហើយណែនៅមានរឿងមួយទៀតចន្ទថាឯងចង់លក់ដីចម្ការទៀតណាបើសិនជាលក់ឲ្យបងសុំទិញណាអត់ទេបងខ្ញុំអត់មានចង់លក់ដីលក់អីទេនេះនឹងសួយនេះយ៉ាប់ណាមិនឲ្យលុយគេខ្ចីហើយនៅនិយាយបកាច់បខូចគេទៀតណាហើយនឹងសួយហើយនឹងសួយឯងទៅខំតែជឿឥឡូវអញ្ចឹងណាចន្ទថាបើឯងមិនលក់ហើយចោះបងត្រឡប់ទៅវិញណាចាបងចាខកជើងអស់លោកអើយខំមកបិទតូបមកសួរអីស្មានតែបានទិញដីហើយនេះវាឯងចង់ទៅណានេះជួគ្នាអត់ជួគ្នាអត់អត់និយាយមនុស្សបងអត់ឯងនិយាយមើលគាត់ចាញ់យើងធុញនឹងជីវិតណារស់នៅជាមួយមនុស្សស្រីមិនចេះគិតចឹងធុញចាចាំពាក្យសម្ដីដូចខ្ញុំនិយាយជាមួយអស់វាឯងរាល់ថ្ងៃហ្នឹងវាគួរឲ្យធុញណាស់មែនទេម៉ៃវាឲ្យគិតមើលទៅមនុស្សស្រីសែងសាមចឹងយើងពិបាករស់នៅជាមួយណាបើឲ្យវាឯងមិនខូចមិនមានស្រីក៏គ្មាននរណាគេថាអីដែរតែមកពីអើវាអីនឹងវាខូចបានខ្ញុំធួរវាមិនបានរឿងខ្ញុំមានស្រីលួយកាក់ខ្ញុំឲ្យធម្មតាខ្ញុំមានប្រភ្លេចប្រពន្ធឯណាដៃថោកទៀតចឹងក៏ឯងនិយាយចេញមករួចដែរបើខ្ញុំមានប្រវិញឯងជឿចាប់អត់អានឹងជារឿងផ្សេងទៀតខ្ញុំឈុំដូចនឹងហើយស្អីចាមកផ្ដិតមានដៃលេងលះគ្នាដាច់ចាអើវាហូចចាញ់អើវាអមតាមខ្ញុំអើវាអើវាអើវាអមបាយហើយស្រីអីក៏ងុកងុលជាមួយផលដល់ថ្នាក់ហ្នឹងហេអូគេធ្វើបាបប៉ុណ្្នឹងឯងនៅយំទួញសោកបោកខ្លួនក៏ដើបបីប្រុសហ្មងធ្វើដូចក្នុងលោកហ្នឹងខ្វះប្រុសណាអញ្ចឹងអូយមកខ្ញុំមិនតែបោប្រុសចឹងទេគាត់ទៅប្រាប់បងម៉ៅសិនបងឯងដឹងអាម៉េចហ៎រឿងនាងចន្ទថាហ្នឹងល្ងាចមិញបងឯងដឹងឲ្យអត់ហ្នឹងតែតិចថាតាមអត់តាន់ទៀតហ្នឹងអើយនាងសួយហ៎រឿងស្អីទៀតហ្នឹងណែនិយាយចេញមកចន្ទថាខ្ញុំកុហកអត់នេះបងឯងអត់ដឹងរឿងទេហ៎បើបងឯងមិនជឿទេបងឯងទៅសួរអ្នកចិត្តខាងបងចន្ទថាហ្នឹងទៅងាប់ហើយឈ្លោះគ្នាឡើងផ្អើភូមិរឿងអាចេះហ្នឹងមានស្រីហ៎ងាប់ហ៎តែមិនជឿសោះមិនជឿអាម៉េចបើអាចេះហ្នឹងវាមានស្រីមែនបងឯងអត់ដឹងទេចាណែអាចែណាខ្ញុំប្រាប់វាស្អីអាណាក៏អើអារីពីបាញ់ណងឥឡូវវាប្រមោកតិចតិចអស់ហើយរត់ទៅតាមស្រីវាបាត់ហើយព្រោះឆៃនាងចន្ទថាហ្នឹងណែទៅពាក់អំបោប្តីអីលុចកងទៀតងាប់ហើយចារកថោកណាស់ហើយអាប្តីនឹងគ្មានស្ដាប់ទេវាទៅបាត់ហើយអើយអាណិតនាងចន្ទថាណាណោះមិនបានជាអញ្ចឹងអើយហើយអាណិតនាងស្អីហ៎នាងចន្ទថាហ្នឹងវាសំទៅប្តីយើងវាទៅចោលអញ្ចឹងហីមនុស្សស្អីស្អីអាអត់ស្អាតមកឈុំមិនងុំអត់ចេះធ្វើខ្លួនអីសំដីឡាក្លោកមកគ្មានណៅទៀនទៀតបៃមានស្រីនឹងវាសំមកឲ្យឯងស្រឡះសាធុកទៅលោកអើយអូនាងសួយអើយណែនិយាយស្អីអញ្ចឹងមនុស្សស្រីដូចគ្នាទេណែអារឿងប្តីប្រពន្ធគេហ្នឹងវាតែងតែមានហើយណែមកដងម្នាក់ទេវើយមកដងម្នាក់អាម៉េចខ្ញុំផ្សេងនាងចន្ទថាហ្នឹងផ្សេងអត់ដូចគ្នាទេខ្ញុំប្រាប់ទៅណែខ្ញុំមិនមែនចេះទៅសោកយំឆាក់ជីវិតរបស់គេឬមួយក៏ចេះដឹងសោកចំអអីទេប៉ុន្តែអ្វីដែលខ្ញុំនិយាយវាជាការពិតនាងចន្ទថាហ្នឹងមនុស្សដូចជាវាហ្នឹងវាសំតប្តីហ្នឹងវាមានស្រីពិតមែនណែនាងសួយ
ហើយបើសិនជាប្តីមានស្រីហើយរឿងនេះជាការពិតមែនណាសួរថាមនុស្សម្នាក់ម្នាក់អាតើប្តីមានស្រីមានអារម្មណ៍ឯណាទៅធ្វើខ្លួនឆ្លៀកពាក់ស្អាតបាតហ៎ណែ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 និយាយតែពីគេណាប្រយ័ត្នប្តីឯងមានស្រីហ្នឹងឯងគិតតែម៉េចបើមើលជាមួយមីណាខ្ញុំមិនដឹងទេជាមួយមីខ្សួយនេះឲ្យអួយតែម្ងខ្ញុំមិនមែនទៅភ្លើងដូចនាងចាំងឋានហ្នឹងស្អីមកសំពះអំបោប្តីទេងាប់ឲ្យស្អាតប៉ុណ្ណេះដែរបែកមួយយកដបហើយសាក់តាវាមានស្រីក្បត់ចិត្តខ្ញុំមើលមិនទុកបាច់ផងងាប់ឲ្យអាចាចុយអាចាអេយោយើងចាំតែមើលឯងទេកុំឲ្យតែប្តីមានស្រីហ្នឹងម៉ែម៉ែម៉ែប្តីខ្ញុំមានស្រីអាចាំតែមើលទេវើចាំតែមើលមើលអឺមកជួយគុំញ៉ាំស្វាយនំថាគេលួយបានគេហ៎ពីណាគុំញ៉ាំស្វាយនំថាលួយបានគេអូយមកអញទៅមកអញទៅសួយអាយសួយនិយាយតែពីគេម៉ែផងកូនផងតែកូនខ្លួនឯងវាល្អណាស់ទៅអីកាច់យករអាយនិយាយដាក់គេឯណាចប់រហូតរស៊ីទាំងអីបងយកវាទៅចោលចាំនឹងទៅចោលម៉ែមកណាអូប្រណីទៅចោលចោលសុំស្រឡាញ់សុំស្រឡាញ់ឆ្នាំអូន16គ្មានព្រួយឡើយណាអូយតើស្នេហ៍ណៃអាហើយនឹងហាងហ្អីមែនហ្នឹងបាទមីងហាងរបស់ខ្ញុំម៉ែក៏ទៅរៀបចំឲ្យអូហើយដាច់អត់ហ្នឹងងាប់ហើយដូចស្ងាត់ឆឹងហ្មងទៀតស្ងាត់ឡើងចងំហើយបើស្ងាត់យ៉ាងយ៉ាងហ្នឹងបើកបានប្រហែលថ្ងៃហ្នឹងអ្ហ៎តែវាផ្លាយដែរបើថាជំនះជំនាញហ្នឹងវាសំតែមនុស្សស្រីបើកចឹងណារួចដល់ពេលប្រុសបើកចឹងវារៀងផ្លាយមិញមានអីដាច់ដែរតាមិញហ្នឹងណាភ្នៀវក៏ទុំចេញទៅមិញហ្នឹងឯងតែខ្ញុំថាមិញឯងដឹកអត់តន់សម័យកាលគេសោះសម័យហ្នឹងមិញមិនថាមនុស្សប្រុសឬក៏មនុស្សស្រីឯងការងារអីក៏គេធ្វើបានដែរវាមានតែទាស់ខុសមិញអាមិញមានតែថាស្អីអាបើថាក្មួយឯងលក់ដោដាក់ចឹងមិញជួយអតែគ្រាន់ថាមិញវាឆ្ងល់ចឹងណាព្រួយកាំងងារមកកកោកអត់គិតធ្វើអីចុះហើយមកបាំងស្អីអត់សាក់ផាត់មុខអីចឹងអត់ចេះខ្លះគេអីណែបើមិញជាម្ដាយវិញអូយដឹងខ្មាស់គេអាម៉េចទេណោះបើថាមិនខ្លួនឯងមិនខ្មាស់គេក៏អាសូវទ្រូងម្ដាយបើមិញជាម្ដាយខ្លួនឯងមិនដឹងមិញខ្មាស់គេអាម៉េចទេអានេះកូនលក្ខណៈថាអើយកើតមកប្រុសហើយប៉ុន្តែអារបៀបថាគេហៅថាជេកតែមិនជេកធម្មតាអានេះអើយជេកចោលអីបងអីបងទីខ្មាស់គេមែនមិញខ្មាស់គេខ្ញុំថាអ្នកដែលខ្មាស់គេគួរតែកូនមិញឯងច្រើនជាងប្រុសឲ្យពេញបឹបតែមានចរិតថោកទៀបដើរធ្វើចោលឆក់ប្លន់គេមួយណាខ្មាស់គេជាងម៉ែសំដីគ្រាន់បើមិនហាមីពេទេខ្លួនឯងកើតមកខុសធម្មជាតិខុសប្រកដីដឹងសាងកម្មស្អីនេះបានកើតមកជាតិហ្នឹងវាអញ្ចឹងហ៎ស្អីមិនស្អីផងមិនផងតែមនុស្សដូចហ្អែងហ្នឹងកើតមកវាធ្ងន់តែផែនដីឯងខោតខាតតែធំធានមនុស្សល្អល្អរបស់គេមនុស្សដូចជាពួកខ្ញុំហ៎កើតមកគ្មានខាតធំធានមនុស្សឯងអ្នកដែលខាតដូចកូនមីងអញ្ចឹងប្រុសឲ្យពេញបឹបតែមានចរិតថោកឆ្កែ
ដើរទួឆក់ប្លន់គេហើយធនធានទៅដូចបងឯងទៅចឹងដែរខ្លួនជាមនុស្សចាស់ប៉ុន្តែនិយាយស្ដីគ្មានឯងក្មេងគ្រប់សោះថាបើតែខ្ញុំអញ្ចឹងមែនតែខ្ញុំមិនដែលម៉ែខ្ញុំទៅធានាខ្លួនចេញពីគុកដោយកូនពីឯងអញ្ចឹងឯងណែម៉េចអាកើតមកខុសធម្មជាតិអាកើតមកខុសប្រក្រតីអាហែងហ្នឹងជាតិក្រោយកើតមកអញ្ចឹងទៀតហែងអារស់នៅក្នុងធូនផែនដីទៅងួតបើឯងស្ងាត់ខុសគេពីអានេះណែណែឲ្យវាឈប់សិនតែតាមមុនខ្ញុំទៅខ្ញុំចូលទៅលេងផ្ទះអ្នកទួយបន្តិចសិនណាចាំខ្ញុំចាំខ្ញុំឲ្យមកយកវិញបាទបាទអេយ៉ាយ៉ាអេមាញ់នេះស្អិតល្មួតដល់នេះនេះផ្អែមល្ហែមណោះមានណាស្អិតល្មួតអីប៉ុណ្ណឹងឲ្យវានឹងមានអ្នកណាផ្សេងណាគ្រូចុះថ្ងៃមុនអត្តបច្ចេកហ្នឹងឯងធ្វើបាបចិត្តអ្នកចន្ទាឯងវិច្ចបវិច្ចកៅរស់តាមស្រីបាត់ហ៎ហើយឡើងមកវិញហ៎ខ្ញុំសង្ស័យតែស្រីស្នាយនេះទាត់ក្បាលចោលបានមករស់ឆ្នាំចាស់ហ្នឹងអាមានរត់តាមស្រីឯណាទេអ្នកអើយប្តីប្រពន្ធយើងទេខឹងគ្នាឆ្លោះគ្នាតាន់តិចហ្នឹងមកផ្ទះយើងវិញត្រែហ្នឹងណាណែហើយចោះអាពេលគេទៅចោលយើងហ៎គេដាច់ចិត្តហ៎ហើយដល់ពេលឥឡូវគេអស់ទំនុំគេមករស់សុំត្រូវវិញត្រូវវិញចង់យកហ្មងងាយងាយពេកហីណាហើយសិតតែប្តីប្រពន្ធយើងទេខ្ញុំក៏ខ្ជិលប្រកាន់ប្រការអីច្រើនណាស់ឲ្យតែគេមកវិញមកហ្នឹងប្តីប្រពន្ធបងចន្ទាឯងទេងាប់ហើយបើប្តីខ្ញុំវិញហ៎ហែងមានស្រីមែនហែងវិច្ចបវិច្ចឲ្យចេញពីផ្ទះមែនអញឲ្យឲ្យទៅហ្មងងាប់ហើយបាត់ទ្វារលបងអត់ឲ្យហែងចូលវិញដាច់ខាតហើយលែងក្បាលហែងចោលទៀតឲ្យថ្ងៃក្រោយនេះហែងចាំខ្ញុំខួរកុំចេះតែហ៊ានមិនកុំផ្កាពេកអាហ្នឹងទុកឲ្យប្តីអ្នកចន្ទាឯងទៅគ្រូសាខ្ញុំហ្នឹងវាមិនហ៊ានធ្វើអញ្ចឹងទេអូខ្ញុំប្រាប់ឲ្យតែល្អយកតែបនទេបើមិនជឿតែក៏ហីទៅគ្រាន់តែខ្ញុំចង់ប្រាប់តែចេះចាំមើលប្តីអ្នកឯងមានស្រីទៀតខ្ញុំទៀតចេះខុសហើយចាំមើលមើលទៅអ្នកឯងដូចច្បាស់មែនទេហ្មងនេះណែស្ដាប់ខ្ញុំមនុស្សប្រុសចៅបសៀតតែកញ្ចៅវាថោកគឺវាថោកហើយតែវាមានស្រីហើយមិនបាច់មករឿងជឿវាស្បាត់វាកាយគ្មានទេឆ្កែគឺឆ្កែហើយតែកតុយឃៀងគឺឃៀងហើយជឿខ្ញុំឯស្អាតតែកូនណាយប់ហ្នឹងណែតែស្អាតដាច់គេហើយហើយចន្ទាកាតៃមានរឿងអីចន្ទាជួយផងជួយកាតៃផងហឺគឺអសន្នអសន្នវាវាយខ្ញុំណាគាត់តែខ្ញុំអ្នកបោកទូសាវាសន្នហ្នឹងណាអើយចូលខ្ញុំផងបានឯងបានឯងមើលរត់ពេកកាឡាលាបានសិនអូយលាពេកកាឡាស្អីជួយខ្ញុំបងនេះបើវាមកតើវាស្លាប់ខ្ញុំហីណាគាត់មកទៅគាត់មកហ្នឹងហើយគាត់ប្រគល់ឌឺមកហ្នឹងមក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 មានទេខ្ញុំនៅនឹងពេញមួយថ្ងៃហើយគ្មានអ្នកណាមកទេអត់ម៉េចខ្ញុំឃើញច្បាស់ណាខ្ញុំឃើញរត់ចូលណាឯងកុំចេះលាក់វាលាក់ធ្វើអីខ្ញុំលាក់ធ្វើអីខ្ញុំលែងហើយអ្នកលែងហើយឡោះហើយនាងឡោះសបងហើយទៅផ្ទះទៅសម្រាកអូអត់ផឹកយូរអញដែរសបងឯងកុំឲ្យខ្ញុំដឹងណាមកខ្ញុំដឹងតែលាក់ស្រួយណាតែខ្ញុំដឹងណាស់ណាខ្ញុំហ៊ានទេខ្ញុំហ៊ានទេថាគាត់នៅនឹងទេពូមិនខ្នៃឯងខ្ញុំចេះអញយ៉ាងណែកុំចាស់ដឹងរឿងគ្រួសារអញហេកុំមកថាឲ្យកូនខ្ញុំទៅថ្ងៃហើយទៅសម្រានទៅ
មកខ្ញុំដឹងហ៎ជួយចាញ់មកលឿនតែគេទៅពូគាត់នៅដល់ទេជួយបានហើយអ្នកអើយមកទាំងចោលនេះសោះមកយ៉ាអ្នកឯងមើលមកចាប់មកយ៉ាប់ត្មងនេះនឹងជាងការបានព្រមចែកប្រែទាំងផងអ្នកឯណានានេះអាចមកអាចមកអញឃើញជើងសំទៅទៅសម្រានទៅអើយដឹងជើងការទេដល់កែប្រែនេះសនហើយនេះសនហើយវាអាម៉េចហើយនេះឯងនឹងប្តីឯងហ្នឹងវាអាម៉េចខ្លះហ៎អូយវាគ្មានអាម៉េចទេរឿងហ្នឹងដបងឡាយវាអញ្ចែទេយកមិញហ្នឹងខ្ញុំស្ទាត់សម្ដីជាមួយអាតប៉ែហ្នឹងខ្ញុំសង្ស័យគាត់ហ្នឹងមានស្រីព្រោះឆៃវាមិនឲ្យខ្ញុំប៉ះទូរស័ព្ទពេលខ្ញុំមិនដឹងថាវាមានស្រីតាំងពីអង្ការទេស្រាប់តែយកមិញហ្នឹងខ្ញុំឆៃទូរស័ព្ទវាអើយខ្ញុំជិះចាប់ដល់លោកអើយវាផ្ញើលុយឲ្យស្រីហើយវាណាត់គ្នាដើរលេងមានមិនដឹងថាជួបគ្នាតាំងពីអង្ការទៀតព្រោះឆៃវាកុហកខ្ញុំនៅចែកអូនបងទៅធ្វើការខេតតែចាក់ស្ដែងវាដេកជាមួយស្រីវាខ្ញុំឆៃចាប់ណាបងហើយប្តីវាយដល់ថ្នាក់ហ្នឹងហើយឯងអត់គិតទៅរកមេភូមិឲ្យជួយទេហីអ្នកហ្នឹងវាចូលដល់អំពើហឹងសាយណាអូយនិយាយទៅមិនមែនថាខ្ញុំលៀកមិនចង់ប៉ឹងទេតែធ្វើមិនខ្ចប់បើជាប្តីប្រពន្ធនឹងគ្នាទៅហើយនឹងលោទៅទឹកប៉ឹងមេភូមិទៅស្រាប់តែគេចាប់ប្តីខ្ញុំដាក់គុកដាក់ច្បាក់ទៅទឹកចិត្តជាប្រពន្ធនេះពីណាដាច់ចិត្តឃើញប្តីជាប់ខ្លោះហ៎ហើយអញ្ចឹងឯងហ្មងឲ្យប្តីឯងវាយឯងអញ្ចឹងរហូតទៅមែនមិនដឹងមិញសួយមិនផងឲ្យប្តីវាយដបបាក់ធ្មេញមកខែអស់មែនបានព្រមទៅណែមីខ្នៃនឹងឯងមិនទាន់មានប្តីនឹងឯងមិនយល់ពីទំហំនៃការស្រួលច្រឡំនឹងឯងមិនទាន់មានប្តីមិនយល់ពីទំហំនៃការឈឺចាប់ទេថាយើងនេះវាឈឺចាប់ប៉ុណ្ណាពេលដែលនឹងឯងមានប្តីនឹងឯងដឹងខ្លួនឯងយើងហ្នឹងមិនមែនចង់និយាយហ្នឹងជន់ដានឯងទេតែលើកមុនណាឯងប្រាប់យើងថាបើសិនជាប្តីឯងមានស្រីឯងច្បាស់ជាលែងវាចោលហើយថាជួយឥឡូវហ្នឹងវាមិនខ្ចីទៅនិយាយអីពីមុនអាពីមុននឹងវាផ្សេងអាឥឡូវនេះវាផ្សេងពីមុនយើងវាមិនទាន់ឆ្លងកាត់យើងមិនដឹងថារឿងនឹងវាឈឺចាស់ប៉ុណ្ណាដល់ពេលឥឡូវនេះវាឆ្លងកាត់ខ្លួនឯងទៅបានដឹងថាវាឈឺអញ្ចឹងបានថាកុំសោកយំរឿងគេថ្ងៃមុខរបស់មនុស្សម្នាក់ម្នាក់សិតតែមើលមិនឃើញទេកុំឃើញគេមានបញ្ហាហើយសបាយអស់លើកំណត់ទុកគេនោះតោះឥឡូវអញ្ចឹងទៅទៅរមេភូមិឲ្យគេជួយទៅគេគ្មានតែចាប់ប្តីឯងដាក់គុកដាក់ច្បាក់អីទេយ៉ាងច្រើនគេគ្រាន់តែជួយសម្របសម្រួលឈប់ឲ្យប្តីឯងហ្នឹងវាយឯងទៀតទៅទៅចាំយើងជួយជូនឯងទៅទៅទៅមិញប្តីមិញឯងមិនហ៊ានវាយមិញឯងនៅមុខមេឃុំទេមែនហ្នឹងតោះតោះទៅបានទេតោះសອນនេះជាការសម្របសម្រួលលើកទី1ស្នែងឈប់ឲ្យប្រពន្ធទៀតបាទបងស្នែងដឹងអត់ថាមនុស្សប្រុសប្រើកម្លាំងបាយលើមនុស្សស្រីវាអន់ខ្លាំងណាស់ណាមួយធ្វើអសនឯងមានទោសទៀតហើយណាក៏គិតថាពួកឯងជាប្តីប្រពន្ធនឹងគ្នាខ្លប់ស្រឡាញ់គ្នាឈប់ប្រើអំពើហិង្សាលើគ្នាទៀតបាទបងតែមកវិវាបោកទូរស័ព្ទខ្ញុំបងចង់បានខ្ញុំទុកម្បាខ្ញុំដេញវាយវាមកហើយនៅសុកសុកមកបោកទូរស័ព្ទខ្ញុំចឹងមិនថាយើងជាប្តីប្រពន្ធនឹងគ្នាមានរឿងអីក៏និយាយគ្នាទៅមានភ្លើងមិនមានផ្សែងពួកឯងប្រាប់បងហើយព្រោះតែឯងមានស្រីមកគេបោកសាប់ឯងចោលសួយធ្វើចឹងក៏អត់ត្រូវដែរមកវាច្រឹកចឹងបងបាទខ្ញុំមានស្រីខ្ញុំនៅមកវាបានឯងច្រឹកវាម៉ាក់ម៉ាក់ហ្នឹងហ៎
ឥឡូវគិតយ៉ាងម៉េចសម្របស្រួលគ្នាឥឡូវឬក៏ម៉េចខ្ញុំអត់ស្រួលទេបងខ្ញុំអត់យកវិញទេខ្ញុំលែងវាហើយអញក៏មិនយកអីវិញដែរងំឯងគិតថាយើងខ្វល់ម៉េចណែវាយយើងបែកមុខបែកមាត់បាក់ថ្មីប៉ុណ្ណឹងហីសម្រស់ស្អាតនឹងខ្សួយណែបែកពីឯងទៅយកផ្ដាច់ដល់ក្បាលណែចូលអញឲ្យវាយប៉ុណ្ណឹងទីយកដីគាត់ទៅវាយលុយហ្នឹងទៅយើងដែរខ្លាចអីងំឯងហាប់ណាមកធំខ្លាំងបានអញទៅស្វាយមុខដូចអេប្រហែលជាពេកខឹងយករឿងទៅដីគិតសិនថាសម្រាប់ដីលះមិនលែងលះចាំមកម្ដងទៀតតែបងម្ដាំហាមប្រាំអំពើសង្សារដាច់ខាតលើប្រពន្ធកូនបាទបងអូយចាស់ចាស់ចំណាស់នឹងអស់ហើយហ្នឹងតែឆ្លោះគ្នាទៀតណែមិនខ្លាចកុំមកចេះដឹងរឿងគ្រួសារអញគិតតែរឿងសំអាងនឹងឯងទៅបាទណាយបងសនថយម្នាក់មកចេះហ៊ានទៅអីហើយខ្ញុំថយទេខ្ញុំមានតែមុខខ្ញុំក៏មិនថយដែរបើចរិតវាម៉ាក់ម៉ាក់ហ្នឹងនេះខ្ញុំបានថយមួយវាទេកុំសោយយំគេរឿងខ្លះយើងមិនទាន់បានជួបដូច្នេះកុំទាន់គិតថាគេមិនដូចខ្លួនរៀនរស់ដោយការអត់ឱនអធ្យាស្រ័យគ្នានោះគ្រប់យ៉ាងនឹងល្អប្រសើរ